23មិថុនាឆ្នាំ2015សមាគមអង្គការសង្គមស៊ីវិលរួមជាមួយនឹងសហជីពយុវជនប្រសង់បានជួបជុំគ្នាមករដ្ឋសភាធ្វើយុទ្ធនាការជាក្បួនដើរជំវិញដោយមានបណ្ដានយោបាយទេទេចំទោះទៅលើសេចក្តីព្រៀងច្បាប់របស់រដ្ឋសភានៅខាងមុខស្រីអំពីគម្រោងនឹងបង្កើតច្បាប់អង្គការសហជីពនិងសមាគមហើយមានការរំនមុខរដ្ឋសភានិងសម្ដីមតិផ្សេងផ្សេងចំពោះការមិនពេញចិត្តចំពោះការបង្កើតច្បាប់នេះដោយពុំយល់ឃើញថាការបង្កើតច្បាប់សហជីពអង្គការនេះគឺរឹតបន្តឹងគាត់ចង់ដៃចង់ជើងគាត់ចំពោះការបង្កើតការងារជួយសង្គមជាតិបីទាំងមូលសូមទស្សនាចូលរួមនេះក្នុងថ្ងៃនេះដើម្បីសូមឲ្យសភានឹងកុំឲ្យមានការអនុម័តច្បាប់ដែលមិនល្អសម្រាប់អង្គការសង្គមព្រោះយើងទាំងអស់គ្នាយល់ថាច្បាប់នេះមិនជាច្បាប់សម្រាប់បំរើឲ្យមានការងារសេរីរបស់អង្គការសង្គមក៏ដូចជាសហគមន៍ទូទៅទេគឺជាច្បាប់មួយដែលចងដៃចងជើងហើយដែលសម្ដៅធ្វើបាបឲ្យអង្គការសង្គមនឹងមិនអាចធ្វើការងារបានដោយសេរីដូចមុនចឹងហើយបានជាយើងខ្ញុំយល់ថាយើងមិនចង់ឲ្យមានច្បាប់នេះហើយយើងនាំគ្នាសុំឲ្យសភាបញ្ឈប់នៅក្នុងការអនុម័តច្បាប់នេះបាទស្នើសុំឲ្យរដ្ឋសភាបញ្ឈប់ការអនុម័តច្បាប់គ្រប់គ្រងអង្គការសមាគមសហជីពជាបន្ទាន់ពីព្រោះច្បាប់នេះគឺជាច្បាប់ដែលមានចេតនាកាត់ផ្ដាច់នៅសរសៃឈាមម្ដុំអ្នកការពារសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាហើយយើងទាំងអស់គ្នាមិនត្រូវការជាដាច់ខាតយកមិនសុំយកទេធំពីថាវៃបង្ខំឡើងឡើយនិយាយថាទេចំពោះច្បាប់សមាគមសហជីពនៅអង្គការ